ហើយតាមមុខទៅមុខចាស់គេហៅអី មុខចាស់ល្មិចភ្នែកអន់នេះ ភ្នែកអន់ក៏បានគ្រាន់បើជាងឯងចរិតអន់ វាឈ្មោះថារិតម៉ែវាមានចង្កេះនៅក្នុងភូមិហ្នឹងហើយវារៀនបកែណាតែគ្រាន់តែវាមកឆ្កែបន្តិច ហែងជំរឿអាប៉ែហ្នឹងណាតលឹកក្រោយមាត់ឆ្កែទៀតអាចដាក់មកដៃកតាមាត់ហ្មង នាងនេះអត់មានកាត់អីណា ជុំជួបអ៊ីហ្នឹងទៀតអា ហើយវាមិន សិតកើតអីហ្នឹង គ្នាជិះកង់មកមិនបានប្រយ័ត្នហើយក៏ប៉ះគាត់ ក៏ទៅអ៊ីហ្នឹងចង្អែមែន តែរៀនច្បាប់ចរាចរណ៍ម្ដងទៀតផ្លូវខ្ញុំខ្ញុំជិះមកត្រង់ប៉ុន្តែមកតែលោកឯងនេះជិះចេញមកពីក្នុងមកប៉ះខ្ញុំណា និយាយថាឯងស្គាល់នាងដែរមែន និយាយពេលហ្នឹងរៀនណាក់មួយគ្នាតាអាមុខអញ្ចឹងឯងចរិតមានទៀត បងប្អូនទាំងអស់គ្នាថ្ងៃនេះថ្នាក់យើងមានសមាជិកថ្មីម្នាក់នាងទៅផ្ទេមកពីភ្នំពេញ មកពីពេញជាមួយនឹងស្អាតហើយ មកដៃគុំជាតិឡើយបងអញវើយ សុកបានចូលមកកូន សួស្តីតាគ្នាខ្ញុំឈ្មោះសុកបានសូមស្គាល់ផងណា តាបានហើយកូនទៅកន្លែងអង្គុយហ៎ អេមកអង្គុយខាងនេះមក នេះចង់បានទេយកមកញ៉ាំ អត់ទេអញឲ្យឯង ម៉ាស្អាតស្អាតមើលដែរឲ្យអញ វានឹងវាត្រូវតែអញ្ចឹង ណែព្រោះឯងកំពុងលឺលឺពេកបានអត់អញខ្លង ទាំងអស់គ្នាដល់ម៉ោងចេញលេងហើយ អឺតើបានរៀនផងចេញលេងបានអ្នកគ្រូ ចាម៉ែចាអូយមានអីម៉ែនៅសាលានេះសិស្សតិចមែនក៏ប៉ុន្តែស្រួលរៀនមួយយ៉ាងដែរតើអូយមកអីឯម៉ែខ្ញុំមកនៅជាមួយមីងនេះគាត់ចិត្តល្អណាស់ចាំមើលពេលតនេខ្ញុំជួយធ្វើការងារផ្ទះគាត់អូយខ្ញុំមិនដែលលើឃើញគាត់ល្អអីផងចាអើម៉ែដល់មកធ្វើការហ៎បានអីចឹង អេអេ ហៅពីណាគេហ្នឹង ហៅឯងហ្នឹងអី ណែហើយមិនបានមកហៅគេអី ហៅតាមមុខទៅមុខចាស់គេហៅអី មុខចាស់ល្មិចភ្នែកអន់នេះ ភ្នែកអន់ក៏បានគ្រាន់បើជាងឯងចរិតអន់ ចរិតអន់ម៉េច បងនៅសាលាមកកណោមិនក៏មិនទៅអង្គុយមកអង្គុយឯងលើម៉ូតូខ្ញុំហ្នឹង អូម៉ូតូនឹងម៉ូតូយើងហ៎ បាទមីង បើខ្ញុំដឹងថាម៉ូតូនឹងម៉ូតូយើងក៏ខ្ញុំមិនមកអង្គុយដែរនាំតែចង្រៃ ខ្ញុំក៏មិនចង់ឲ្យឯងអង្គុយលើម៉ូតូខ្ញុំដែរនាំអាប់រិស័យម៉ូតូខ្ញុំទៅចេញឆ្ងាយទៅមកមកចេញឆ្ងាយកុំប៉ះម៉ូតូខ្ញុំចេញចេញ នេះសុវណ្ណមិនមានរឿងអីហ្នឹងយើងកំពុងតែមួម៉ៅហ្នឹងអាប៉ែហ្នឹងអីក៏មកឆៅម៉េះមកឲ្យយើងអីហើយអាប៉ែហ្នឹងក៏ពីណាគេឈ្មោះអីមកពីណាអីក៏ប្រហើនម៉ែ អូវាឈ្មោះថារិតម៉ែវាមានចង្កេះនៅក្នុងភូមិហ្នឹងហើយវារៀនបកែណាតែគ្រាន់តែវាមកឆ្កែបន្តិច មកថ្នាក់ហ្នឹងគ្មានពីណាគេចូលចិត្តវាទេថ្ងៃក្រោយបើឃើញវាអីកិច្ចកិច្ចវាទៅ មានអីត្រូវកិច្ចអត់មានអីគួរឲ្យខ្លាចផងហែងជំរឿអាប៉ែហ្នឹងណាតលឹកក្រោយមាត់ឆ្កែទៀតអាចដាក់មកដៃកតាមាត់ហ្មង មិនដែរក្មួយចូលរៀនថ្ងៃដំបូង មានមិនមីងសាលារៀនក៏ស្អាតអ្នកគ្រូក៏បរៀនល្អចំណែកមិត្តរួមថ្នាក់ក៏រស់រាយនិយាយទៅសប្បាយមួយយ៉ាងដែរតើតែតតាស្អីគេមួយនោះមាត់ឆ្កែហ្មងគ្រាន់តែខ្ញុំអង្គុយលើម៉ូតូវាបន្តិចសោះវាស្ដីឲ្យខ្ញុំដែរហើយសំខាន់វាហៅខ្ញុំមីងទៀតវាថតដូចខ្ញុំនឹងទៅយកពូវាធ្វើប្តីពីកាណាអញ្ចឹងណា អាមើលជិះជិះវាទៅក្មួយកុំឲ្យមានរឿង អូយខ្ញុំជិះទេមីងខ្ញុំគ្មានខ្លាចវាមកបៀកទេហើយលឺថាមួយនឹងរៀនបកែណាតែមកអីមីងចាំមើលខ្ញុំទាញវាចេញពីតារាងកិត្តិយសនឹងហ្មងតែប៉ុណ្ណឹងវាមិនហ៊ានក្អកជាមួយខ្ញុំទៀត ណាខំរៀនទៅអញ្ចឹងហ៎ រតាមើលមើលមើលកូនពីណាគេមកហ្នឹង ជុំអាសិនជុំហែមកពីកាមិនអត់ប្រាប់អញម៉ាត់ចឹង អឺគ្រូរៀនមួយអាទិត្យណាហីគ្នាមកប្រាប់ដើម្បីមកសប្រែងហ្នឹង អាអែហ្មងអាមួយអាទិត្យ សិតតាចាំមិញរៀបចំបន្ទប់ឲ្យគេងណា បាញ់មកឲ្យវាគេមកខ្ញុំហ្មង អញ្ចឹងក៏បានដែរមីង តោះមកលើ អូអ្នកនាងនេះអត់មានកាត់អីណាអី អត់មានកាត់អីផងឲ្យខ្ញុំសុំទោសណានេះច្បាស់ហើយមែនថាអត់មានត្រូវរបួសថងណាអត់មានកាត់អីតែប៉ុណ្ណឹងខ្ញុំធ្លាប់ប្រហោះម៉ូតូដួលមិនទាំងឈើផងម៉ាក់សម្បត្តិដួលកង់ប៉ុណ្ណឹងមិនស្ទាបជាមួយខ្ញុំទេបើអត់កាត់អីចឹងធូនធឹងបន្តិចអាសតអាសតចាំយើងផងវើយអាសតអាសតចូលជួបអ៊ីនឹងទៀតអាហើយវាមិនសិតកាត់អីនឹងគ្នាជីកកង់មកមិនបានប្រយ័ត្នហើយក៏ប៉ះគាត់ក៏ទៅអ៊ីនឹងចង្ហែងមែនសិតមានត្រូវកន្លែងណាខ្លះហ្នឹងអូអត់អីទេណែលោកឯងកុំចិត្តទៅស្ដីឲ្យខ្ញុំពេកតែរៀនច្បាប់ចរាចរណ៍ម្ដងទៀតផ្លូវខ្ញុំខ្ញុំជិះមកត្រង់ប៉ុន្តែមិត្តភក្តិលោកឯងនេះជិះចេញមកពីក្នុងមកប៉ះខ្ញុំណាណែហិតនិយាយថាឯងស្គាល់យើងដែរមែននិយាយពេលហ្នឹងរៀនណាក់មួយគ្នាតាអាមុខអញ្ចឹងឯងចរិតញ៉ាំទៀតអើយណាគេជួបដឹងអាសើយមកតោះថ្ងៃនេះឡើយអូឆ្ងាយដល់អ្នកសុវណ្ណដូចលែងធំឆុយដូចធំខ្លោចនេះអើខ្លោចអស់ហលេងអាសុវណ្ណអាសុវណ្ណអូអូខ្លោចអស់ហែងមើលខ្លោចអស់ហលេងអាសុវណ្ណនេះឯងកាត់អីហ្នឹងហ៎អង្គុយឲ្យខ្ញុំម្នាក់ឯងអារម្មណ៍ហោះហាដល់ណាអូអាការៈនេះហាអញសង្ស័យតែមានស្នេហាហ្មងអើយហើយហើយឆ្លាញ់ណាគេហាឆ្លើយលឿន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 អូយយើងមិនមែនមានស្នេហាអីទេយើងគ្រាន់តែលួចក្រាស់បរោះម្នាក់ហ្នឹងណាអាយ៉ាណាគេចេក្នុងថ្នាក់យើងមែនអូយអត់ទេយើងអត់ដឹងថាបងនឹងមកពីណាក៏ប៉ុន្តែរូបរាងគាត់ក៏សង្ហាមុខមាត់ក៏ស្អាតហើយសំខាន់ណាគាត់ឡើងសភាពបរោះហ្មងណាឡើងគួរឲ្យស្រឡាញ់មិនមែនដូចអាក្រិតស្អីគេនោះហើយកទើក៏កទើហើយមកឆ្កែទៀតអូយយើងចង់នឹងដល់ហើយនេះបរោះម្នាក់នឹងជាណាគេទៅណអេហេតែពួកហែងសប្បាយចិត្តទៅអីយើងក្រាស់គេមែនក៏ប៉ុន្តែគេមានបានស្រឡាញ់យើងណាហើយមើលមុខយើងមើលខ្មៅដូចក្តិតឆ្នាំងហើយមកប្រឆុយនេះឡើងប្រប៉ិនកដៃអាណាគេមកស្រឡាញ់មនុស្សស្រីមុខដូចយើងហ៎ហើយតើបានហើយពួកហែងចូលមកចាក់នំណានំដងជប៉ុនហាឆេមានរយសាច់ដងពីលើសាច់នំស្រួយឈ្ងុយរសជាតិឆ្ងាញ់ញ៉ាំជក់មាត់នំដងជប៉ុនហាឆេល្អបំផុតសម្រាប់ញ៉ាំជាមួយតែជាមួយកាហ្វេយកទៅសាលារៀនឬដាក់ក្នុងកម្មវិធីផ្សេងៗសម្រាប់ទទួលភ្ញៀវនំដងជប៉ុនហាឆេមានលក់នៅតាមផ្សារសាលារៀនទៅដូចចាប់ហួយទូទាំងប្រទេសអ្នកគ្រូចាហើយមានការអីកូននេះខ្ញុំទិញនំដងជប៉ុនយកមកជូនអ្នកគ្រូនំនឹងឆ្ងាញ់ណាស់អ្នកគ្រូគេទៅបញ្ចេញថ្មីអ្នកគ្រូអរគុណហើយដែលមានទឹកចិត្តបាទស្រួយឆ្ងាញ់របស់គេមែនតាកូនអ្នកគ្រូស្អែកប្រឡងមែនចាប្រឡងតាកូនហើយវិញ្ញាសាចេញអីខ្លះអ្នកគ្រូប្រាប់ខ្ញុំមុនគេមកកូនលឺកូនហេងចឹងកូនឯងទិញនំយកមកជូនអ្នកគ្រូហ្នឹងដើម្បីដឹងវិញ្ញាសាមុនឯមែនបាទទៅយកនំកូនឯងទៅវិញណាហើយអ្នកគ្រូប្រាប់បើចង់បានបន្ទូលល្អត្រូវតែខំរៀនអត់មានធ្វើអញ្ចឹងទេអត់អីអ្នកគ្រូអត់ប្រាប់ក៏បានដែរខ្ញុំរៀនសិនណាអ្នកគ្រូចេះធ្វើអញ្ចឹងកើត